អូនញាត់ចូលទេបងប្អូនណាឲ្យធំណាធ្វើមិនញាត់ចូលមកទៅជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាននំបញ្ចុកផ្ទាប់ជាមួយនឹងថ្លើមហើយនឹងបេះដូងថ្លើមគឺខ្ញុំមាន2គឺថ្លើមទាំងមូលហើយថ្លើមហាន់ចំណែកបេះដូងក៏ដូចគ្នាមូលហើយនឹងហាន់ហើយចំណែកបន្លែខ្ញុំមានស្ពៃកញ្ញាញ់គេហៅថាស្ពៃកញ្ញាញ់គឺបន្លែស្រស់ជីនាងវងប៉ាពីចាក់ម្ទេសផ្លោកខ្ញុំដូចជាមានសណ្ដែកគួរហើយនឹងធ្លាប់ក៏មានដែរបងប្អូនហើយទឹកជ្រក់វិញគឺខ្ញុំធ្វើជារបៀបទឹកត្រីជូជូគឺខ្ញុំលាយខ្លួនឯងមុននឹងបន្តិចហ្នឹងគឺក៏មានសាច់គោហាន់ឆ្មាឆ្មាតូចតូចលាយជាមួយទឹកហើយនឹងខ្ទឹមហាន់ទឹកត្រីយើងហ្នឹងជាមួយគោឆ្មាតោះអញ្ចឹងយើងសូមអញ្ជើញញ៉ាំទាំងអស់គ្នាបងប្អូនសំភ្លក់ទឹកត្រីមួយអឺម៉មអូខេសោះអញ្ចឹងយើងសូមញ៉ាំទាំងអស់គ្នាអញ្ចឹងអូនេះបងប្អូនឃើញហ៎តែមិនចប់នំបញ្ចុកអានំបញ្ចុកញ៉ាំវិញចប់ដៃចប់ជើងតាមប៉ុណ្្នឹងឯងបងប្អូនហើយកុំប្រកែកប្រកាន់អីតោះញ៉ាំទាំងអស់គ្នាបងប្អូនភ្លក់ភ្លក់សាច់មួយមើលអំបិលក៏ឆ្ងាញ់ណាអូញ៉ាត់ចូលទៅបងប្អូនណាឲ្យធំណាធ្វើមិនញ៉ាត់ចូលមកទៅដាក់សូមចង្ក្រានបងប្អូនសួរចាប់កុំឲ្យវាជាប់ដៃជាប់ជើងពេកមកបងប្អូនឆ្ងាញ់បងប្អូនអើយក្តៅអាកាសធាតុក្តៅអញ្ចឹងហូបឡើយបានច្រើនបងប្អូនហើយទឹកជ្រក់របស់ខ្ញុំក៏វាហិល
ហើយឡាបងប្អូនអ
អូយចាយពុកម៉ែបងប្អូនក្រោមនៅសំជាងទៀតហើយបីដងក៏នៅសំជាងទៀតតែឆ្អែតឆ្អែតមែនតើថ្ងៃអញ្ចឹងសំជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ